ហើយស្ដាយមួយស្ដាយចែអូននេះណូចែណូលឿនមានណូណូចុះហើយលើកដៃចែហាយចុះមកទីចុះហាយមួយហាយចុះអត់មានទេហាយហាយទីចុះអើយទីចុះ。